ថាទំនាស់រវាងតួអង្គនិងតួអង្គនៅក្នុងវណ្ណកម្មអក្សរសិល្ប៍ស្នាដៃអក្សរសិល្ប៍ខ្មែរលីមីតព្រំដែនបានតែអក្សរសិល្ប៍ខ្មែរទេច្រើនតែកើតមានឡើងទំនាស់ហ្នឹងច្រើនតែកើតមានឡើងហើយអ្នកបង្កើតទំនាស់ហ្នឹងគឺតួអង្គមួយតួអង្គនៅក្នុងស្នាដៃហើយមូលហេតុរបស់វាច្រើនតែទាក់ទងនឹងបញ្ហាស្នេហាអញ្ចឹងនិយាយមើលប្រធានប្រធានអីចូលបំភ្លឺកំណត់ភ្លាមប្រធានអធិប្បាយប៉ុនយល់ចឹងកលែងកតើយើងផ្ដើមយ៉ាងម៉េចចាំពិនិត្យមើលគណៈប្រាពាកអ្នកសិក្សារង្វង់នេះគឺរង្វង់ដាច់ចេញពីប្រជាពលរដ្ឋសាមញ្ញហើយគឺពាក់ព័ន្ធនឹងសិក្ខាកាមជនហើយទី2ប្រធានបទចេញមកតាក់ទងស្នាដៃអសរសិល្ប៍ទៀតអញ្ចឹងកូនឯងអាចផ្ដើមកលែងកនោះពាក់ព័ន្ធជាសិស្សជានិស្សិតបានពាក់ព័ន្ធនឹងស្នាដៃអសរសិល្ប៍បានដោយប្រធានបទទី1អញ្ចឹងបន្តមកចាំយើងធ្វើឃ្លាភ្ជាប់ដើម្បីចូលមកប្រធានបទហើយចោតជាបញ្ហាដូចជាប្រធានបែបនេះបើយើងឆ្លងកាត់វិញ្ញាសាមួយមកដូចជាមិនពិបាកក្នុងការចោតសួរទេមែនទេតើអាចចោតសួរថាម៉េចអឺអូនអ៊ីវបាទប្រធានបែបនេះអាចចោតសួរថាម៉េចតើតេបងអ្នកសិក្សាទៅលើនេះមានអត្ថន័យណាបើសិនអូនចោតអញ្ចឹងណាយើងឃើញមានពាក្យនេះពីរដងគេប្រាប់តាមមតិហ្នឹងអត់អរគុណកូនអរគុណអរគុណមតិនេះមតិអ្នកសិក្សាអញ្ចឹងយើងដាក់តើការយល់ឃើញដូចខាងលើខាងលើឡៃណាឡៃនេះព្រោះអាកន្លែងផ្ដើមខ្លួនឯងកន្លែងកនឹងវាមានអាពាក្យនឹងបាត់ទៅហើយឡៃណាផ្ដើមនឹងកហើយខ្លួនឯងមិនប្រើគ្រាភ្ជាប់ប្រតិអត់ទេហេតុដូចនេះហើយទើបណែមានអ្នកសិក្សាមួយចំនួនយល់ថាបាត់ខ្លួនឯងសរសេរនេះមែនទេដល់ពេលកណ្ដាលចោតដូចមិនឃើញ repeat ទេណាអញ្ចឹងកណ្ដាលអាចតើការយល់ឃើញដូចខាងលើអញ្ចឹងតើតើមានហេតុផលយ៉ាងណាបានធ្វើឲ្យគេយ៉ាងណាខ្លះដែលបានធ្វើឲ្យគេយល់ឃើញបែបនេះយល់ឃើញចេះយល់ឃើញចេះមកពីនេះអញ្ចឹងស្រាច់លើបងប្អូនលើភាពជ្រៃបងប្អូនសូមចូលទួសេចក្តីមានពាក្យបញ្យលលេសូមមើលតែក្នុងអភន្តរៈបានហើយព្រោះគេកំណត់ឲ្យយើងហើយងាយគេមិនថាអញ្ចឹងប៉ុន្តែយើងល្បិចរបស់យើងក្នុងការធ្វើគឺយើងឃើញអញ្ចឹងហ្មងនំស្អីគេរកមើលមើលអេនាំឲ្យ B គ្មានអេគ្មាន B បែរតា2នេះតកតងនេះចឹងក្នុងហ្នឹងគឺយើងឃើញមានពាក្យទំនាស់
យកឃើញមានពាក្យបញ្ហាស្នេហាអញ្ចឹងយើងបញ្យល់ពាក្យទំនាស់ទំនាស់មានន័យមិនទំនាស់បើយើងនិយាយលេងមកគឺថាជាពាក្យខ្លាចកើតចេញពីពាក្យឬទាស់យើងនិយាយការមេរៀនវិធីកម្លាយពាក្យណាទំនាស់គេជាបើទំនាស់ឋានៈពាក្យជានាមបញ្យល់ឋានៈពាក្យជានាមបើទំនាស់ឋានៈពាក្យជាកេអស័ព្ទឋានៈពាក្យជាគុណនាមខ្ញុំឧទាហរណ៍ទេយើងបញ្យល់តាមมันអាចយកពាក្យទន្ទឹមការបញ្យល់ទៀតប្រយ័ត្នទៀតណាมันអាចពាក្យនោះជាឋានៈគុណនាមស្អាតយើងបញ្យល់ពាក្យជានាមឯងអរិយក្នុងន័យអីធម្មតាការបញ្យល់ពាក្យយើងបញ្យល់ទៅតាមតេតតមធានហើយប៉ុន្តែសូមមើលឋានៈពាក្យផងតំណពេលហ្នឹងនាមឬជាអ្វីគឺនាមអញ្ចឹងនាមយ៉ាងហិចការភាពឃើញណាពីមុខហ่ะចុះបើយើងដាក់ថាតំណោះគឺដែលស្អីចឹងតើបានទេអត់បានទេតើណាដែលយើងចេញគុណនាមហ្នឹងតំណោះគឺជាការទាស់តែងគ្នារវាងភាគី2ឬច្រើនពាក់ព័ន្ធទៅនឹងផលប្រយោជន៍ពីផ្ទុយគ្នាមនុស្សតតែទទួលផលប្រយោជន៍ខុសគ្នាកូនសុំប៉ាទៅក្រៅគាត់ប្រយោជន៍ផលប្រយោជន៍គាត់ទៅក្រៅប៉ាថាអត់ឲ្យទៅប៉ាចង់ឲ្យកូននៅក្នុងផ្ទះឃើញផលប្រយោជន៍ពីផ្សេងគ្នាទេពីទិសដៅឆ្លាញ់បងនេះទិសដៅគាត់ប្រុសក៏ឆ្លាញ់នារីហ្នឹងហើយគាត់នាងអត់ឆ្លាញ់ទេទិសដៅគាត់ផ្ទុយហ្នឹងបំលែងចាប់អត់ទេកាត់ជាសំណោះចិត្តសំណោះគឺជាការទាស់តែងរវាងភាគីសំយ័យ2ចុះភាគី2ដែលមានផលប្រយោជន៍ផ្ទុយគ្នាហើយតំណោះមានយើងនិយាយណាយើងគិតទេតំណោះមានតំណោះខ្លួនឯងតំណោះអ្នកនៅជុំវិញនិងតំណោះជាមួយនឹងសង្គមកុំច្រឡំអ្នកនៅជុំវិញនឹងសង្គមសង្គមគឺរួមហ្មងអត់ទេអ្នកនៅជុំវិញអាចជាគ្រួសារអាចអីកប៉ិកប៉ុកជាប់ជុំបែកបែកនេះមិត្តភ័ក្តិអីចឹងទៀតអញ្ចឹងយើងបញ្យល់ពេលនេះក្នុងន័យទូទៅពាក្យស្នាមួយម៉ាត់កុំឲ្យតែផ្លែតឡើងដឹងតែប្រុសឲ្យស្រីហ្នឹងហ្មងបែកដូងនេះចាស់មិនបានមូលដូចអាឡានទេស្ពេកស្ពតស្នាទឹកដីកញ្ញាស្នាទៀតពូម៉ាស្នាទៀតកៃឡាស្នាទៀតបាញ់ស៊ីសងស្នាទៀតអង្គុយមើលគេលេងល្បែងចូលចិត្តអង្គុយមើលលេងល្បែងស្នាទៀតឪពុកម្ដាយបងប្អូនស្នាទៀតចំស្លាញ់មុខជាគណិតអត់ស្លាញ់មុខជាខ្មែរទេមុខជាម៉ែមុខកាចហ៎អត់ទេអូនិយាយលេងបើគាត់និយាយស្នេហាក៏មកលឺសុខស្នេហាតាមមុខហ្នឹងហើយស្នេហាមួយទៀតគឺស្នេហាមើល100ឆ្នាំខៃកុំនិយាយណានេះគឺនិយាយតែបោកហេដកណាប្រុសស្លាញ់ប្រុសស្រីស្លាញ់អត់និយាយទេអត់យកចូលទេសូមនិយាយត្រឹមតែជាមិត្ត100ឆ្នាំគឺគូអនាគតបាទអញ្ចឹងយើងមើលយករូបភាពស្នេហាច្រើនណាបកប្រែមកថាស្រឡាញ់ណាអញ្ចឹងយើងមើលប្រធានយើងគួរបញ្យល់ពាក្យស្នេហាក្នុងន័យអី
ប្រធានបទយើងគេចង់ឲ្យយើងបញ្យល់ពាក្យស្នេហានៅក្នុងនៃឯងអានោះគ្រាន់ខ្ញុំយកឧទាហរណ៍លេងកុំឲ្យគិតតែស្នេហាដឹងតែប្រុសស្រីណាចង់មានស្នេហាទឹកដីស្នេហាអូនឯងឆ្លាញ់មុខជាអីពេលជាប់បាត់ដប់ទៅអាចជាប់បាត់ដប់ហើយរៀនជំនាញហ្នឹងកន្លែងយកស្រាញ់សកលឆ្លាញ់ណាតាញ៉ាំស្រាញ់សកលឆ្លាញ់ PPIU អូខេនឹងមិនស្រាញ់ដែរមិនស្រាញ់មិនស្នេហាណាទូទៅគាត់ចាំឆ្កែមានស្រាញ់វាទេហើយទិញម៉ូតូជិះរាល់ថ្ងៃនេះមិនស្រាញ់ទេមើលណាម៉ូតូជិះបានថ្មីតែមួយអាទិត្យទេបើឡើយមើលដល់កឃើញណាហ្នឹងក៏ស្រាញ់ដែរបើស្នាដល់ស្រាញ់ក្នុងនេះទៅតែស្នាពេលនេះចង់និយាយអីនំចង់និយាយអីនេះស្រាញ់ទឹកដីអត់ដែរស្រាញ់ប៉ាម៉ាក៏អត់ដែរស្រាញ់បងប្អូនក៏អត់ដែរអត់ទេតាក់ទោតែនឹងចេញយកបញ្ចូលក្នុងក្របខណ្ឌវាណាតាក់ទោមកទៀតណាចឹងស្នាពេលនេះគឺសំដៅទៅលើជាចំណងក្តីស្រឡាញ់រវាងភាគី2គេបរោះនិងស្ត្រីបើមិនដឹងណាស្រឡាញ់មុនហ្នឹងណានិងស្ត្រីហើយដែលមានគោលបំណងតែមួយគឺបាទគ្នាជាគូអនាគតបាទចឹងចង់និយាយថាស្នេហាតាក់ទងនឹងភាគីបរោះនិងស្ត្រីហើយហើយបើយើងបញ្ចូលពាក្យបញ្ហាស្នេហាវិញបានតាស្នេហាអានេះដោយសារខ្ញុំបញ្យល់ខ្ញុំសុំផ្សេងនេះដោយសារស្នេហានេះដែលយើងនិយាយមិញនេះគឺជួបនឹងវិបត្តិជួបនឹងរឿងរ៉ាវហើយរឿងអីអត់ដឹងទេចឹងការស្លាញ់វាពាក់ព័ន្ធហើយប្រុសស្លាញ់ស្រីមុនជួបបញ្ហាប្រុសស្លាញ់ស្រីមុនស្លាញ់ក្នុងចិត្តជួបបញ្ហាប្រុសស្លាញ់ស្លាញ់នេះហើយនៅមួយនេះមានបញ្ហាយល់ខ្ញុំនិយាយហ៎អញ្ចឹងវាអត់ដឹងបញ្ហាហ្នឹងនៅក្នុងក្របខណ្ឌណាទេចាំយើងវិភាគយើងឃើញសោះតែយល់ពាក្យប៉ុណ្ណឹងស្ដាប់បានហើយអញ្ចឹងយើងមើលតំណោះរវាងតួអង្គនិងតួអង្គក្នុងស្នេហ៍សរសិលខ្មែរច្រើនកើតឡើងដោយសារប្រភពមួយនោះគឺមិនដឹងព្រោះតែបញ្ចូលទៅមួយមកនិយាយគឺពាក់ព័ន្ធនឹងបញ្ហាស្នេហ៍អញ្ចឹងយើងបញ្យល់ពាក្យហើយយើងធ្វើការបកស្រាយបកស្រាយត្រង់ត្រង់តាមគេថាមកគេលីមីតក្នុងការលើកឧទាហរណ៍ទេប្រធានបែបហ្នឹងលើកក្នុងសង្គមបានទេបានទេបានទេបានពីព្រោះអីគេគ្រាន់ឲ្យចូលភ្លឺហើយចូលភ្លឺតែយើងលើកឧទាហរណ៍ក្នុងសង្គមបានតាកែកំណត់ណាហើយយើងលើកឧទាហរណ៍ក្នុងសោសលបានទេបានលើកក្នុងវសាបានទេបានប៉ុន្តែរយៈពេល90ទីលើកជាប្រធានបែបនេះយើងមិនខ្វល់ទៅដល់ប្រវត្តិសាស្ត្រទេបានក្នុងសង្គមខ្លះបានក្នុងអសរសិល្ប៍ខ្លះទៅបានហើយណាមែនទេសំខាន់ឲ្យយល់ទេហើយដើម្បីចេញប្រធានដាក់ភាសាបានណាតំណរបស់តួអង្គនិងតួអង្គក្នុងស្នាសរសិល្ប៍យើងអាចដាក់ចូលពិភាក្សាបានប៉ិនគេដាក់ចូលបំភ្លឺទៅតែមួយផ្លូវចឹងយើងធ្វើការបកស្រាយប្រធានបទបំណកស្រាយប្រធានបទទស្សនៈបបធានលើកហេតុផលមកនៅក្នុងសង្គមពីចំនួន1ទៅចំនួន1តែងតែជាជីវិតចានក្នុងរាវតែងតែមានបញ្ហាតូចធំរកម្មរកោឈានវិវត្តរហូតដល់ក្តី
ក្តាំតែក្នុងនោះគឺយើងឆ្លងយកតែចំណុចមួយមកគឺតកតងនឹងបញ្ហាស្នេហាហើយបញ្ហាស្នេហានេះត្រូវបានអ្នកនិពន្ធកវីនិពន្ធលោកឆ្លោះចូលទៅក្នុងស្នាដៃរបស់លោកបង្ហាញតួអង្គតំណាងភាគី1តួអង្គតំណាងភាគី1ហើយឲ្យកើតទៅជាតំណងមួយគ្នាប៉ុន្តែពាក់ព័ន្ធយ៉ាងជិតស្និទ្ធទៅនឹងបញ្ហាសេចក្តីស្នេហាអញ្ចឹងយើងមើលតំណងឥឡូវតើបងយកបង្ហាញសិនតំណងនៅក្នុងតួអង្គនៅតួអង្គក្នុងស្នាដៃយើងយកមើលស្នាដៃសុំពិនិត្យមើលស្នាដៃអីកសំទោសសំទោសខ1យកស្នាដៃអីថាអីហូស្នាដៃគេលួងមនុស្សឥឡូវគេឆ្លោះគ្នារឿងស្នេហាបើចំណន់មកដល់ទេណាខ្ញុំឃើញយាយតាខ្ញុំនៅមួយនេះរហូតណាខ្ញុំឃើញម៉ាក់ប៉ាខ្ញុំហងអញហងអញឃើញនៅនេះមិនណាស់តែក្មេងចំណន់ក្រោយក៏ឆ្លោះនេះចាំយើងមើលមើលស្នាដៃសិនថាតាមគេសិនខ1យើងយកស្នាដៃបែបបុរាណហើយយើងមិនអាចលើកទាំងព្រៀមទាំងពុតទាំងខេមរៈមកបានទេបីនឹងលើកមួយមកបានហើយព្រោះថេរវេលាសំខាន់ណាស់កុំថាការចេះរបស់យើងមិនពាក់ព័ន្ធនឹងថេរវេលាណាកុំថាថាការចេះរបស់យើងទៅសេលបានល្អណាចេះដឹងច្រើនបបសោតច្រើនណារៀនច្រើនតែតើពាក់ព័ន្ធនឹងពេលវេលាដែរចេះប៉ុណ្ណាដែរតើស្អីអត់តន់ដូចនេះនឹងថយដូចនេះបន្ទុកចាស់រឿងបរានសុំយករឿងមួយមកកុំឲ្យទុំទៀងទុំទៀងដែរដែរបើវេសដោវេសដោដែរដែរតែយកយករៀនរៀនកែតែគ្រូជួយខ្ញុំចង់ចង់យកទុំទៀងបានអត់ពេលប្រឡងយកទៅមានអីណាគាត់ពេលបញ្យល់យើងឲ្យឆ្លាតថែមណាហើយពេលប្រឡងក៏ឯងយកអីណាយកទៅក៏ដៃចេះមកកណោហើយណាអញ្ចឹងយករៀនរៀនកែរៀនកែនេះយើងយករៀនកែបោះខ្មែរពួកគេប្រាប់បោះខ្មែរអញ្ចឹងរៀនកែនឹងជាការចងក្រងរបស់អ្នកនិពន្ធច្រើនណាមានតាចកមានអីមកកណោអញ្ចឹងសុំយកក្នុងកម្មវិធីគឺរបស់អ្នកអង្គម្ចាស់វឌ្ឍនៈឆៃយាវងអ្នករៀបរៀងមែនអ្នកនិពន្ធទេអ្នករៀបរៀងព្រះអង្គម្ចាស់វឌ្ឍនៈឆៃយាវងវឌ្ឍនៈឆៃយាវងបើទៅសេអញ្ចេះវឌ្ឍនៈឆៃយាវងបើទៅសេអញ្ចេះវឌ្ឍឆៃយាវងដាប់តាន់នេះថាលោកគ្រូក្នុង3មួយណាត្រូវសេមួយណាសេទៅទំលាប់រៀនមកលោកគ្រូឲ្យគ្រូលោកប្រាប់ឈ្មោះណាចូលតាមខ្លួនណាតាអីទេពួកបកគលតាម្នាក់តាហើយមានប្រមាណភាគរឿងរបស់ខ្មែរមានប្រមាណភាគ80ភាគ80ខ្សែប៉ុន្តែដែលសេះសល់នៅសល់តែ16ខ្សែគឺពីខ្សែទី1ដល់ខ្សែទី10សូមអនុញ្ញាតសរសេរលេខអារ៉ាប់ពលឿនទេសំទោសពីខ្សែ75ដល់ខ្សែ80សរុបនៅសល់16ខ្សែអេលោកគ្រូសំឡេងដៃសួរមួយហើយគេកូនអាមួយនេះ10នេះ5ខ្សែលោកគ្រូបោកមិនឃើញ16ចាំមើល10ខ្សែទី1ខ្សែទី2ខ្សែទី3ខ្សែទី4ខ្សែទី5 5ណា
ខ្សែទី1ខ្សែទី7ខ្សែទី8ខ្សែ9ខ្សែទី10 10ហ្នឹងណាឡើមើលខ្សែ75 76 77 78 79 80 10ហ្នឹងខ្សែ80ប៉ុន្មាន6បើយើងចោលផ្នែកផ្លិតមើលគឺបុករេវិនឆៃឃើញព្រៀមសំឋានព្រៀម15ខ្សែណោណាមើលណាខែ11ខ្សែតែក្នុង16ខ្សែកាលចំនួន80 81 82 83 84 85មកណាគឺយើងរៀនបានថា3ខ្សែទេក្រសួងរៀននោះក្រសួងជំនាន់នោះណាក៏គ្រូបង្រៀនដែរគឺជំនាន់នោះគឺខ្សែទី1ខ្សែទី2ខ្សែទី3នៅលើ16ខ្សែដែលសល់ហើយការពុតដូនតាយើងមានដល់ទៅ80ខ្សែឃើញចំណេះដឹងយើងមិនរីកចម្រើនឬរួញរួញមកដល់ឥឡូវនេះណារៀនតែមួយខ្សែហើយមួយខ្សែហ្នឹងមិនមែនបានរៀនមួយសែតទេរៀនអត្ថបទដកស្រង់ទៅទៀតឃើញចំណេះយើងកាន់តែខ្ពង់ខ្ពស់វិញចឹងរឿងរៀនគេយើងគួរលើកតួអង្គណាដែលតួអង្គមានទំនាស់ជាមួយតួអង្គចឹងយើងមកអាធំមកដឹងទេរឿងរៀនគេបើនិយាយមើលសួរច្បាប់ជាសង្គ្រាមស្នេហាហ្មងនេះជាស្នាដៃបុរាណបែបព្រាមញុំចឹងយើងមើលតួអង្គព្រាមមានទំនាស់សញ្ញាទំនាស់ហ្នឹងក៏ណាជាមួយនឹងក្រុងរៀបក្រុងណាសុំសេក្រុងរៀបរៀបក្រុងរៀបក្រុងរៀបហ្នឹងមានថាក្រុងក្រុងមានយៈក្រុងរៀបហ្នឹងឈ្មោះអើក្រុងមានហ្នឹងឈ្មោះរៀបអីពេលខ្លះគេអត់សេចឹងគេសេរៀបបណៈសោសោសោនោះមកពាក្យវាអនៅក្នុងនេះអនេះអភ្ជាប់មកណោះនេះវាជន់នេះត្រួតស៊ីនេះបើតារៀបបូកជាមួយនឹងអសរៈអសរៈហ្នឹងគឺចែហ្នឹងឯងយៈចឹងអចូលគ្នាទៅវាទៅជាធំរៀបបណៈសោរៀបបណៈសោសរៈសរៈសោឬក្រុងរៀបអញ្ចឹងពេលនេះសេលនេះសុំសេរៀបព្រាមទាស់ជាមួយក្រុងរៀបអញ្ចឹងសុំដេញប្រពន្ធតិចដេញតិចរៀបទាស់មួយក្រុងរៀបព្រាមពីរនេះអត់ស្គាល់គ្នាទេតែស្គាល់ត្រង់ពេលក្រុងរៀបហ្នឹងទៅប្រឆោតចាប់ស្យកសេដាសេដានៅក្នុងវាំងឬនៅណាលោកគ្រូសេដានៅក្នុងព្រៃអ្ហាហើយចុះឯនៅក្នុងព្រៃសេដានឹងបកប្រែមកថាអាចបំណាស់នាងកលកញ្ញាអាចបំណាស់នាងកលព្រោះនាងកើតចេញពីអាចបំណាស់នាងកលនាងកលដែលប្របាទជនក់លោករៀបរៀបចំពិធីច្រត់ព្រះនាងកលហើយប្របាទជនក់អត់មានមហាសីច្រដាញ់ពេលលោករៀបពិធីចាប់ព្រះនគរក៏ផុសអាចដីមកផុសពូងពីមាសដូចក្បូនមាសមួយចេញកូនង៉ែតស្រីមួយទីរីកានចឹងដាក់ឈ្មោះថាកញ្ញាអាចបំណាស់ប្រូបេក ground គាត់ចេញតែហ្នឹង
តែភាសាគេដាក់សេដាបរិញ្ញាបត្របានសេដាត្រូវធ្វើតេស្តលើកធ្នូសកាហើយមកនៅខាងប្រុសតាមតំណាកាហើយមកនៅស្រីខ្មែរណានេះតកាហើយមកនៅខាងប្រុសពេលមកនៅខាងប្រុសពាក់ព័ន្ធនឹងរឿងទ្រព្យសម្បត្តិគឺរាជសម្បត្តិចិត្តដោះស្រាយដោយសន្តិវិធីព្រះរាមជាបងក៏សុខចិត្តមកបួសក្នុងព្រៃ14ឆ្នាំទុករយៈពេលនេះឲ្យប្អូនពៅកូននាងអពុកព្រះរាមមានប្រពន្ធប្រមាណ3ប្រពន្ធទី3ឈ្មោះអីកៃកេសីប្រពន្ធអពុកព្រះរាមអពុកព្រះរាមឈ្មោះព្រះបាទតសរថយើងខ្លះអានទសរតតែគេអានគេហៅទសរតទី1គឺកដាក់ស្រអោនិងសកោសកល្យាឬកល្យានទី2ឈ្មោះសមុទ្រសមោស្រអោតោជើងតោក៏បានតោជើងរោក៏បានព្រះនាងសមុទ្រហើយប្រពន្ធពៅនឹងកៃកោដាក់ស្រអៃមិនស្រអែទេក្រអៃកេសីចាំតែខ្ញុំជាប្របាទទូរទស្សន៍មានពុន3វិទ្យុមីក្រូសេដ្ឋកិច្ចជាមួយកោះកល្យានបានព្រាមបាញ់ Bluetooth ជាមួយសមុទ្រសុំតកូនស្រីបាន2តែ2នេះមិនមែនភ្លោះទេមុនក្រោយជាមួយនឹងប្រពន្ធឈ្មោះព្រះនាងសមុទ្របានប្រលាក់ហើយក្រោយមកបានអូនប្រុសមកទៀតឈ្មោះសុត្រុតអញ្ចឹងប្រលាក់នៅសុត្រុតចេញពីពោះម៉ាក់ឈ្មោះសមុទ្រដល់ខ្ញុំបើកសេដ្ឋកិច្ចចុងក្រោយបើកលក់កាហ្វេ Amazon ជាមួយកាយកសិបានកូនប្រុសមួយទៀតឈ្មោះពិរុទ្ធក៏បានភិរុទ្ធក៏បានតែរុទ្ធហ្នឹងមិនមែនតោជើងធោទេគឺតចាំមេតាខ្ញុំមានប្រពន្ធ3កោកល្យានសមុទ្រកាយកសិខ្ញុំបានកូនប្រុសដល់ទៅ4ហើយព្រះរាមហ្នឹងជាកូនបងឈ្មោះរាមារាមាឬរាមាអញ្ចឹងរាមនឹងកុំច្រឡំនេះអាសាកុំច្រឡំបងរាមដែរហើយនេះឈ្មោះរាមដែរតែរាមបងគឺរោដាក់ស្អៀមអានឹងក្រេតបងឋានៈបងព្រះរាមព្រះអនុជព្រះរាមហ្នឹងគឺបងគឺស្រោដាក់ស្អៀនឹងមកគ្មានស្អៀធំឯងគឺស្រអៀដឹងរៀនមិនទេស្អៀតូចស្អៀធំអត់ដឹងមកអត់យល់ហ្មងដល់រាមនេះឈ្មោះហេងបើយើងមើលរាមាយណៈព្រះអង្គម្ចាស់នឹងឈ្មោះរាមារាមារាមាបាទងាយវិញបាទក៏ប្រពន្ធចុះសួរថាចុះលោកគ្រូហើយប្រពន្ធដល់3មិនក៏មិនអីមានស្រីមួយមកបងសាសនាព្រាហ្មណ៍គេឲ្យតម្លៃលើកូនប្រុសឥណ្ឌានេះមួយចិននេះ2គេឲ្យតម្លៃលើប្រុស3ដាធិបតីឯខ្មែរឲ្យតម្លៃលើស្រីមេតដាតបតៃអញ្ចឹងមូលហេតុដែលកោប្រុសគឺគេឲ្យណៃកោប្រុសបីដាតបតៃអានេះអញ្ចឹងនិយាយវិញក្រុងរៀបទៅចាប់សេដាមានរឿងអីនៅពេលដែលព្រាមនឹងឲ្យប្រលាក់គ្រោះទៅបួសក្នុងព្រៃ3នាក់ព្រះរៀម
ព្រះលក្ខសេដាត្រូវចេញពីនគរហើយកាហើយនៅនគរមិថិលានគរប្របាទជំនួសប៉ាប៉ាចិញ្ចឹមរបស់សេដាកាហើយក៏មកនៅខាងប្តីគឺនគរអយុធ្យាឬអយុធ្យាប្របាទទសរថក៏គ្រប់គ្រងដោយមានប្រពន្ធ3ហើយមានបញ្ហារៀនសម្បត្តិធ្លាប់រៀនហើយដឹងហើយក៏អបនឹងត្រូវនាំប្រពន្ធមកនៅក្នុងព្រៃបួសក្នុងព្រៃ14ឆ្នាំឆ្នាំទី15វិលទៅសារីដោយសារលក្ខណ្ឌទាំងអស់នេះរៀនដឹងហើយពាក្យសច្ចៈយល់ទេអពុកបានសន្យានឹងតាមពូជពងមន្តកូនអត់ពីឪគឺកូនបងឡើងរងតពីឪយល់នឹងគឺរឿងខ້ອຍចាំនិយាយសំប្រឹងនេះហើយនៅក្នុងនឹងនៅក្នុងកត់នៅក្នុងអាស្រមបួសក្នុងព្រៃនឹងវាមាន3នាក់ព្រះរាមព្រះលក្ខព្រះលក្ខដូចអង្គរៈព្រះរាមចឹងដូចហនុមានជាមួយហនុមានហូកុងហូកុងជាមួយនឹងតាថាំងជេងចឹងបាទហើយនេះបងថ្លៃសេដាអញ្ចឹងក្រុងរៀបប្រើល្បិចធ្វើម៉េចអាប្រុសពីនោះចេញពីកន្លែងហ្នឹងហើយបានគាត់មកចាប់នាងស្ដាក្រុងរៀបបញ្ឆោតចាប់ស្ដាមូលហេតុបានចាប់ស្ដាសងសឹកឲ្យប្អូនស្រីនិងប្អូនប្រុសក្រុងរៀបមានបងប្អូន10នាក់ហើយក្រុងរៀបនឹងបងគេហើយប្អូនស្រីយកក្នុងនោះមានកូនប្អូនស្រីមួយឈ្មោះសុបណខាឬគេអាចសេសូក៏បានដែរហើយក្មេងៗច្រើនអានសូបណខាមែនទេសដាស្រអបណូមែនណទេណូខដាស្អាគេអានសុបណខាឬអាចសេសូក៏បានគេក៏អត់អានសូបណខាទេហើយនាងនោះប្រែក្លាជាស្រីស្អាតកាលនោះព្រាមគ្រប់នៅក្នុងព្រៃពីរនាក់ប្លែកហ្នឹងអញ្ចឹងនាងស្លាញ់ព្រាមប៉ាត់ប្រែកឡាហើយទៅចែកចောင်းព្រាមព្រាមតើប្អូនខ្ញុំតើខ្ញុំមានពុនហើយណាប្អូនខ្ញុំមានអ្នកទី12ក៏អត់មានពុនទេអាបងហ្នឹងមកប្អូនប្អូនបងទៅខឹងអាពីរនាក់បងប្អូនស្រុកគ្នាលេងធ្វើសកម្មភាពភិវភិវយ៉ាងទៅលើរាងកាយសុបនខាសុបនខាគេមកទុបពិតបងគេគេមិនតាន់ទុបពិតអាបងធំទេហើយបងបងគេនឹងជាប្អូនក្រុងរៀបព្រោះក្រុងរៀបស្ដាច់ផែនដីនគរយៈណាចៃអិនខាន់ត្រីហ្នឹងគេមានសិទ្ធិមេតបសាធនៈធនៈសាធនៈដំសណៃមើលយើងនិយាយទៅចាំមកប្រាប់បងមួយចាំសង្ខេបបន្តិចឲ្យដឹងអាបងមួយទៅវាយមកពីណានេះងាប់ងាប់ពីបីណាមេតបអញ្ចឹងរឿងនេះដឹងដល់បងធំចាំបងធំថាអត់ទេបើប្រើកំហឹងទល់កំហល់អត់ឈ្នះអាពីរនាក់ហ្នឹងទេនេះអាពីរនាក់នេះហើយអាពីរនាក់ហ្នឹងអាពីរនាក់ក្នុងតួអង្គទីថាលោកគ្រូប្រើពាក្យអាទៀតទៅអាពីអ្នកតួអង្គនេះនិយាយភាសាសាមញ្ញមើលកងមើលតាតាតាអាស្រ័យរឿងវាយ៉ាងម៉េចណាចៃស្ដាប់ណាក្រោយមកណាអាខ្វាក់ណាអាខ្វិនណាខ្ញុំមិនអាអញ្ចឹងលោកខ្វាក់ហើយនឹងលោកខ្វិនណាកូនងក្រុងរៀបចាក់សេនាដើម្បីសងសឹកឲ្យប្អូនស្រីទេការឈឺចាប់វាកើតទៅជាសង្គ្រាមរវាងក្រុងរៀបជាមួយព្រះរាមអូនឯងមើលប្រភពតំណមើលមិនមែនក្រុងរៀបតែឆ្លៀនពៀនទឹកដីមិនមែនព្រះរាមនេះមកប្លន់ផ្ទះក្រុងរៀបអត់ទេគឺរឿងសេដាមួយធ្វើសង្គ្រាមមួយក្រុងរៀបមនុស្សធ្វើសង្គ្រាមមួយយក្សជុំវិញទៅយកប្រពន្ធមកវិញហើយអាយ៉ានេះវាធ្វើសង្គ្រាមមួយព្រះរាមជាមនុស្សសានេះជាមនុស្សនេះ
គឺក្នុងនេះតើអញសងសឹកឲ្យបងស្រីអញព្រោះថ្ងៃមុនអាពីរបស់បងដែរទៅបងស្រីអញថ្ងៃមុនណាហើយជំនន់នេះមិនទាន់មានក្រុមហ៊ុនណាឯងស្អីកែសម្ផស្សណាបើមានក៏សក្តានុពលដែរជំនន់នោះនេះកំហុសមកពីអ្នកវិទ្យាសាស្ត្រឲ្យតាមមើលអត់ដល់ចាប់សេដាទៅវាមិនឈានពីសងសឹកមើលទៅឃើញស្អាតដល់អាឡាងចឹងមើលយូយូទៅអាឡាងនោះដូចទៅជាត្រីឆ្លូញចឹងអភិវឌ្ឍហ្មងប៉ុន្តែគណនាមើល14ឆ្នាំ1ឆ្នាំមាន315ថ្ងៃបើចងការលុយគេគិត366ហ៎បើចងការលុយគេគិត366ថាបើយើងនិយាយធម្មតា1ឆ្នាំ315ថ្ងៃអញ្ចឹងមួយថ្ងៃមានប៉ុន្មានម៉ោង24ម៉ោងគុណនឹង1ឆ្នាំ315ថ្ងៃឃើញប៉ុន្មានម៉ោងគាត់តែ1ឆ្នាំប្រមាណម៉ោងហ្នឹងក្រុងរៀបអាចរំលោភសេដាស្មើមានក៏បានដែរព្រោះសេដានៅក្នុងទឹកដីរបស់ខ្លួនហើយខ្លួនឯងស្ដាច់ផែនដីទៀតហើយស្ដាច់ផែនដីស្ដាច់ខ្សែដីយះឃើញទេប៉ុន្តែដី14ឆ្នាំក្រុងរៀបអាគុណប្រមាណម៉ោងមិញគុណ14ដងទៀតទៅមិនដឹងក្រុងរៀបប៉ះសេដាមិនបានគឺមានអាទិទេពជួយទៅក្បែរដូច 2-3000 អង្សាចឹងចតចិត្តអត់បានអាទិទេពអន្តរាគមចឹងឯងវិញឃើញទេចឹងយើងឃើញតួអង្គព្រាមជាតួអង្គមួយហើយក្រុងរៀបជាតួអង្គមួយនៅក្នុងស្នាដៃសរសិលខ្មែរក្រុងស្នាសរសិលខ្មែរស្ថិតនៅក្នុងប្រភេទបុរាណបែបព្រាមយមប៉ុន្តែយើងឃើញតួគ្នាតាក់ទងទៅនឹងរឿងបញ្ហាស្នេហាឯស្នេហានេះជាស្នេហាគូអនាគតមែនស្នេហាហេងសូយទេហើយក៏មែនស្នេហាបាល់ទាត់ដែរក៏ហើយក៏មែនស្នេហាមុខវិជ្ជាដែរហីឃើញដីទៅនឹងដូចស្រឡាញ់ហាមែនស្នេហាចឹងទេអូណាយកទឹកដីមកអាចសុកចិត្តស្លាប់បីជាដាច់នឹងមិនស្រឡាញ់ដែរមិនស្នេហាដែរពាក្យស្នេហាពាក្យវប្បធម៌ស្រឡាញ់ពាក្យសាមញ្ញនេះវិញសុំរៀនមកមើលមកផងទី2ស្នាដៃមួយទៀតណាដៃអីឥឡូវយកពិនិត្យមើលស្នានេះមួយទៀតប្រភេទណាមួយទៀតស្នាសរសើរជាប្រៃបើពីមុនគេប្រាពាក្យតារឿងរឿងព្រេងអញ្ចឹងនិយាយយំនៃរឿងព្រេងតិចរឿងព្រេងគឺជារឿងដែលមិនស្គាល់ឈ្មោះអ្នកនិពន្ធអត់ស្គាល់ថ្ងៃខែតែនិពន្ធហើយដែលដឹងរឿងនេះច្រើនតែនិយាយតតគ្នាអ្នកភ្នំពេញនិយាយប្រាប់អ្នកបាត់ដំបងអ្នកបាត់ដំបងនិយាយប្រាប់អ្នកកពតនិយាយតតគ្នាហើយសួរបញ្ជាក់មែនតើអាចអត់ដឹងដែរលោកគិតថានេះមានន័យថាស្នេហ៍សតសិទ្ធប្រជាប្រេងអររឿងអីសុំមួយមកអាខ្វាក់អាខ្វិនប៉ែក្នុងចំណងជើងគេដាក់មកនាយខ្វាក់នាយខ្វិនហ្នឹងពេលគេសេប៉ែសាច់ដើមរឿងគឺអាខ្វាក់អាខ្វិនអត់ទៅសួរចាស់ទុំឬចាស់ដឹងរឿងដែរនិយាយថាដល់ឥឡូវណាខ្ញុំនិទានរឿងនាយខ្វាក់នាយខ្វិនមិនសូវទេអត់ដល់នេះចង់ស្ដាប់ឯងកូនកូនទូទូចឹងអាខ្វាក់ខ្វិនហូចចង់ស្ដាប់មកស្ដាប់ណែហ្នឹងរឿងជាប្រៃរឿងឯទៀតចៅផ្កាប់ត្លោកស្គាល់ទេចៅផ្កាប់ត្លោកដូចអ្នកវាយបុករងថ្ងៃគេបិទអានោះអញ្ចឹងអានទឹកនោះវាថ្ងៃវិរៀបការអារិត្រ័យផ្សំថ្ងៃកូនក្រុមចេះឆ្ងល់ជាប់ម៉ែអំណាចឹងលោកដៃរាវពុំចេះត្រឡោកផ្កាប់ដល់រាវប៉ះត្រឡោកអន់ភ្ញាក់ព្រឺតដៃអញអត់មានអាវុធនួយខ្លែអាផងសុំតោះនិយាយលេងមើលរឿងហ្នឹងទៅមើលក្នុងប្រជុំរឿងព្រេងខ្មែរឃើញហើយរឿងទៀតមីយើងរឿងទៀតណាណែប្រាថ្មីណាប្រាថ្មីសសិលទំនើបរឿងសេចេះមកកណោដល់ច្រើនពីអត់ដឹងនឹកណាហ៎រឿង
ធនេញជេងធណញោជឹងជោសង្យោគសញ្ញាយោអរិយទ្របធនេញជេងមានន័យថាទ្របដកមានតម្លៃគឺប្រាជ្ញានេះឈ្មោះបញ្ញាបញ្ញាប្រាជ្ញាណាប្រយ័ត្នប្រាជ្ញាតែខាងគប់វងចូលរៀនអត់សិលបញ្ញាណាប្រាជ្ញាបាទតនឹងជ័យរឿងសិនជ័យរឿងសិនរឿងទៀតចៅជីកក្ដាមដឹងហ៎សិនក្នុងកម្មវិធីណាក់តូចតូចតើនោះចៅសង្គមបាញ់លលកមែនសង្គមឯណាសដាក់ស្រអំគោនឹងម៉ងសំតោមិញខ្ញុំចង់និយាយមាយាស្រីច្រឡំនិយាយមាយាសំតោមាយាស្រីហើយមានរៀនមួយទៀតអក្រក់គេមិនឲ្យរៀនទេមាយាដកខ្ញៃអានោះវាអក្រក់ពេកដូចប្រអប់នារីពេកមាយាដកខ្ញៃផ្សេងមួយមាយាស្រីឡើយយកមាយាស្រីមកនិយាយព្រោះឃើញចងចើមមេតាកំពុងតែអានោះមិនហ្នឹងមាយាស្រីខ្ញុំនេះជាប្តីមាននុបម្នាក់ហ្នឹងមានប្រពន្ធអត់ហ៊ានថាឡាងទេព្រោះឡាងគេបញ្ញពិតកល្យាណីណានេះប្រពន្ធខ្ញុំខ្ញុំមិនដឹងថាខ្លួនខ្ញុំវាខ្សោយរត់លុយឲ្យគេចិញ្ចឹមគេមិនដឹងទេផាយជាមានបញ្ហាហើយមិនដឹងថាមកពីនាងមកខ្ញុំអត់ដឹងទេអញ្ចឹងអ្នកពុនប្រាប់ថានាងបានទៅសែនព្រេនទៅអុជធូបបន់ស្រន់អ្នកតាណោតូបលោកតាក្នុងព្រៃណាហើយប្តីនឹងដឹងក៏ទៅពួនពីក្រោយហើយធ្វើសំឡេងលោកតាអញ្ចឹងបើប៉ិនឹងនៅហួរបញ្ចូលសំឡេងវីដេអូបានល្អពុបប្រពន្ធអត់ដឹងហើយបើឡៃនោះបើសិនយើងឃើញហ៊ានចូលណានហើយដូចទៅហួសចិត្តណាវាមិនដែលសំឡេងអ្នកតាទេណាតែប៉ុន្តែនិយាយតាមរឿងសិនអ្នកតាប្រាប់ថាស្រួលតែស្ងោមន់ណាមកសបុកឲ្យវាទៅណាបើយល់អត់ដាក់ XO ឲ្យមួយម្ដងទៀតទៅរួចហើយហើយនៅវាស៊ីឆ្អែតហើយដាំទឹកឲ្យវាងូតណាលយមែនតើណាយើងទៅ steam អញ្ចឹងវាងាប់ហើយផ្លែតហេតុតែកំណត់នឹងវាអាក្រក់ពេកក៏ធ្វើតាមហើយបញ្ញានឹងសហាយប្រពន្ធខ្ញុំនេះចុះសហាយណាបើឡាវសហាយនឹងបកប្រែមកសមមិត្តទេណាសហាយបណ្ដាសហាយបណ្ដាសមមិត្តទាំងឡាយភាសាពួកកុំនេះគេប្រើពាក្យសមមិត្តសមមិត្តប៉ាសមមិត្តកុំសមមិត្តពួកម៉ាក់ហ្នឹងក៏សមមិត្តពាក្យកុំនេះគេប្រើពាក្យសមមិត្តស្មារតីតែនេះសហាយស្មន់ទេណានាងក៏ទៅទិញមន់មកអញ្ចឹងទៅយោលេងណាមន់សំពើស្ងោប្តីប្តីវាយដាច់ហ្មងប៉ັດអ្នកឯងហើយក៏ធ្វើជាល្ងាអើយ my honey ល្ងាណានៅគេណាឃើញហើយពេលហ្នឹងគឺសហាយនៅណាសហាយនៅក្នុងពីងនឹងពីងប៉ាណាទេដាក់ណាស់នឹកឃើញឡើងហ្នឹងនៅអញ្ចឹងចុងក្រោយសហាយត្រូវស្លាប់ដោយទឹកក្រៅដែលចាក់ទៅហ្នឹង
អលួយព្រោះយើងថាមានបានឆ្ងល់បើយើងអ្នករៀនចោះឆ្ងល់អាសាហាវនេះក៏ភ្លើដែរអង្គុយឲ្យគេចាក់តោះហោះមនុស្សក៏ប៉ះទឹកក្នុងរត់បាត់ទៅហើយយ៉ាងច្រើនណាស់ងើបឡើងកញុំកញ្ញាទីទួចទៅវាសដៃវាជើងរត់បាត់ទៅយ៉ាងច្រើនគាត់តែរលាកណាវាមិនអាចដល់ងាប់ទេចោះអាសាហាវក៏ស្លូតមែនសភាពបរោះមែនអីក៏ចិត្តធ្ងន់មែនខន្តិកញោមអង្គុយតោះគេចាក់ទឹកតោះហោះយើងនិយាយចឹងចប់រឿងហើយនេះណាចេះគេឃើញតួអង្គប្តីមានតំណោះជាមួយនឹងសហាយជុំវិញបញ្ហាអីស្នាខ្លីខ្លីព្រោះគឺប្រជាប្រិយមានអីជ្រៅហេហើយខ្លីហ្នឹងអត់ដឹងតិចតិចបានហើយលើកអីផ្សេងទៀតក៏បានដែរឲ្យតែតាក់តងរឿងតំណោះនេះកើតចេញពីណាហាអូស្នាដៃមួយទៀតមើលមកផងណា90ទីណាដឹងអស់មកហើយទេយើងដាក់មួយទៀតទៅជាស្នាដៃទុំទំនើបតែស្នាដៃទំនើបមានតែជាស្នាដៃដែលសរសេរក្រោយឆ្នាំ1945ពីនោះមកហើយយើងសួរស្ដាប់គឺស្នាទំនើបអស្ស្នាដៃទំនើបគឺពាក្យរាយស្នាដៃបរាណគឺច្រើនតែកំកំណាមកជាពាក្យកាតយករឿងភូមិរាស្អីរឿងស្អីគេព្រះអាទិត្យថ្មីបានតាសំជាប់គុកដោយសារអីដោយសារសំទៅផ្ទះតកែហុកទាំងយប់រอរឿងតកែហុកទាំងយប់ជុំវិញតកែហុកចាប់រំលោភប្រពន្ធគាត់គឺនាងសោយដែលចូលមកនៅផ្ទះតកែហុកក្រោមរូបភាពជាអ្នកបម្រើមិនទាន់គ្រប់24ម៉ោងផងឃើញទេប៉ុន្តែសំពាក់ព័ន្ធរឿងក្រោយទៀតតែអត់និយាយសុំនិយាយត្រឹមហ្នឹងបានហើយព្រោះពាក់ព័ន្ធយកទៅប្រធានបទនោះបានហើយបើថាមកផ្ទះគេទៅយប់ខំខ្លាំងណាស់នឹងជាកម្រិតខឹងដល់ណានេះយើងគាត់ដឹងតែខឹងព្រោះយើងអត់ដែលមានអ្នកណាមលោកពុនយើងបានយើងដឹងតែអត់នឹងខឹងប៉ុណ្ណាគាត់ដឹងតតទៀតហ្នឹងសួរមិនចឹងលឺគីថាចឹងខឹងចឹងដែរខឹងកម្រិតណាមិនដឹងទេគាត់ដឹងតែខឹងបាទកុំថាឡើយទៅប្រពន្ធបញ្ញាហ៊ានក្នុងថ្នាក់នឹងស្រឡាញ់ខ្លាសម្ដែងម្នាក់ស្រឡាញ់អាម៉ៃអញ្ចឹងទៅហោឈ្មោះអាម៉ៃអញ្ចឹងណាហើយដល់ពេលរមមុងនេះខ្ញុំនេះមកពីកន្លែងផ្សេងរមមុងគាត់ខ្ញុំរៀងមកតាក់ទងមកអាម៉ៃជួយខ្ញុំស្គាល់នេះពីខេត្តមកហ្នឹងមិនរៀនពេញក៏ប៉ុណ្ណឹងបញ្ញាតាមវាយខ្ញុំបាត់ហើយហើយធ្វើឲ្យខ្ញុំមិនកើតក៏បទូកង់ម៉ូតូដែរទៅណាអីអាម៉ៃមិនទៅដឹងខ្លួនប៉ុណ្ណឹងប្រកាច់តែម្នាក់ឯងបញ្ញាស្រឡាញ់ម្នាក់ឯងប្រកាច់ឯងជឿចាប់អ្នកហ្នឹងអាចទៅមកទៅជាប្រពន្ធតើការកំងប៉ុណ្ណាណាក៏ចឹងណាអូយើងលើកអាហ្នឹងក៏បានបើថាអីគ្រូនេះលើកខ្លីៗដែរយើងអាចថែម2 3បានថែមបានថែមទៅមើលម៉ោងទៅថែមបានថែមទៅមានអីអត់អីទេមិនចាំបាច់ទៅតាមលោកគ្រូប្រាប់នេះរឿង1រឿង2រឿង3ហ្នឹងទេអីក៏បានដែរនេះគ្រាន់តែជាហ្គាយតែគ្រាន់នាំមកបង្ហាញផ្លូវតាឯកាសម្រាប់ចិត្តថែមបានតាមកណោហ្នឹងយល់ទេបាទនេះអញ្ចឹងយើងមើលហេតុផលនេះតើការនិយាយមកគេត្រឹមត្រូវទេត្រឹមត្រូវពុកយើងមើលរឿងមិនសិនរឿងរបស់ខ្មែរហើយសិនតួអង្គតាហើយយើងនិយាយទាស់នេះមិនសិនតួអង្គតាមែនមនុស្សនៅក្នុងសង្គមណាចុះក្នុងសង្គមមានទេហ៊ូហងៃសបោស្រីផិតប្តីប្រុស
ផុតប្រពន្ធបើមិនដឹងរឿងអត់អីទេស្អើដល់ពេលដឹងរឿងម៉េចស្អប់តនេះយល់ទេឡើយហ្នឹងមានណាចិត្តធ្ងន់ទេបញ្ញាគ្រូសិនញ៉ែពុនបញ្ញាណាគ្រូយើងនឹងអីទេហើយគ្រូប្រាប់ថាបញ្ញាណោះលីគេដកពុនបញ្ញាឯងទៅម៉ាក្រូ40កិច្ចតែអត់ឯងគ្រូអត់ឯងទេវាត្រឡប់តែអញ្ចឹងហើយណាយាយលេងឯងប៉ុន្តែក៏ចង់ប្រាប់មានទេក្នុងសង្គមមានអញ្ចឹងណាអញ្ចឹងធៀបបាត់នេះបើយើងដាក់គួរដាក់ចេះបើពេលវាខ្លីបើ3ម៉ោងអីយើងគួរដាក់ចេះចូលបំភ្លឺដោយលើកស្នាដៃអសសិលមកបញ្ជាក់ដាក់ប៉ុណ្េះទៅតសេចេះងប់គ្នាដាក់ប៉ុណ្េះងប់គ្នាអានេះអ្នកអសេ90នាទីណាណែបើជាច្បាប់លោកគ្រូគាត់ដាក់ថាចូលបំភ្លឺដោយលើកអធិរក្នុងស្នាដៃអសសិលមកបញ្ជាក់បាទអញ្ចឹងស្នាដៃអសសិលយកបញ្ជាក់ហ្នឹងក៏អត់ខ្វល់ថាប្រភេទណាដែរអត់ខ្វល់ថាក្នុងអីគេក្នុងកម្មវិធីឬកម្មវិធីមិនអាចទេក៏បានដែរដាក់តនេះគាត់ប៉ុន្តែអ្វីដែលសំខាន់ប្រធានតៃដៃនឹងក្រនប្រធានដៃដែលយើងរៀននេះណាកុំគិតថាប្រធាននឹងចេញពេលប្រឡងចឹងយើងរៀនប្រធានយកបទពិសោធន៍នៃការយល់ដឹងដល់ប្រធានគេចេញមកគេចេញមកយើងអាចបំពេញនៃការសេបានដោយយើងមានការយល់ដឹងមានសមត្ថកម្មច្រើនយើងមានសមត្ថកម្មច្រើនយើងមានលុយច្រើនពេលយើងចង់ទិញអីងាយប្រសើរជាងយើងអត់មានលុយយើងមានម្រើការច្រើនតែយើងអត់មានធនាគារអានេះបង្រៀនគឺគ្រាន់តែបញ្ចូលចំណេះដឹងចូលក្នុងឃ្លាំងរបស់យើងពេលណាត្រូវការឡើយណាយើងលើកពេលណាត្រូវការកុំគិតថាអូអាហ្នឹងនឹងចេញកុំគិតអញ្ចឹងហើយបើគិតថាក្នុងជីវិតយើងនឹងអាចជួបរឿងអញ្ចឹងហើយបើសិនជួបរឿងអញ្ចឹងយើងអាចធ្វើអីវាបាត់ប្រសើរអញ្ចឹងទេយល់ទេបងប្អូនអញ្ចឹងរៀននេះរៀនទៅបំពេញបន្ថែមមិនមែនមានថារៀនហ្នឹងប្រឡងនឹងចេញអាហ្នឹងទេបេក្ខជនភាគច្រើនរៀនគួរក៏ដោយនិយាយដល់ច្រើនគិតថាហូចេញឲ្យមួយណាអានេះគិតអញ្ចឹងអូយបើដឹងថាចេញមួយណាបង្រៀនតែមួយថ្ងៃបង្រៀនស្តាតអូឡាំពិកហ្មងម្នាក់យកតែ1ដុល្លារបានបង្រៀនតែមួយថ្ងៃបានដេកស៊ីមួយឆ្នាំហ្នឹងពោះចេញអាហ្នឹងហើយហ្នឹងចាំឲ្យរៀនច្រើនគិតច្រើនអមស្កៅណោះយល់បងប្អូនអស់គ្នាកុំអត់ចេះ yes sir ណាកុំអត់ចេះណាម yes sir ឲ្យមានមើលអញ្ចឹងសុំនិយាយក្រៅប្រធានបន្តិចការពិតទំនាស់នៅក្នុងរឿងនីមួយៗរវាងតួអង្គនេះនិយាយក្រៅប្រធានទេប្រធានមិនចប់ហើយរឿងតួអង្គនឹងតួអង្គនេះបំពេញបន្ថែមឯងដូចយើងជួយប្រធានដៃនេះមកចឹងកាប់ពត់តោះនេះរឿងស្នេហាមែនទេមែនទេមកជ្រុងតាមួយជ្រុងនៃជីវិតទេរឿងខ្លះមិនតោះគ្នារឿងស្នេហាទេចំណែននិនទាពុនចុងពុនដើមឃើញទេមែនទេចឹងមានបញ្ហាច្រើនប្រភពដែលនាំឲ្យតោះនោះទាំងអស់គ្នារងថ្ងៃដែលកំពុងរៀនណាបើយើងជាកូនអ្នកមធ្យមប៉ាម៉ាក់យើងមធ្យមនៅទីក្រុងណាមិនមែនមធ្យមនៅជនបទទេមធ្យមនៅជនបទមានណាតែមធ្យមទីក្រុងលឺក្រអន្តិចទេណាយើងមែនទេបាទមានដែរមានទំនាស់ផ្លូវចិត្តទេឃើញកូនគេរៀនធូរធារជាងយើងណាដោយបញ្ញាណាមុនបានមករៀនហ្នឹង
ផឹកឡើងទៅជួយហេតអវ៉ាន់ហេតអីឲ្យម៉ាក់លៀកលក់បនៅសាលាហ៊ានឧទាហរណ៍ណាណាហៀបគាត់អស់ហើយបានមួយទៅអីនាំប្អូនទៅដាក់សាលាហើយបានមករៀនខ្លួនឯងណាហើយអាមួយទៀតនោះឃើញកូនគេងើបឲ្យឡើងភ្លឺហើយគេប្រើទិសស្ដីថាគេនៅក្នុងវ័យមួយត្រូវគេយ៉ាងបាន10ម៉ោង4ពេលអញ្ចឹងគេចូលរៀនម៉ោង7កន្លះម៉ោង7បានគេក្រោយរៀបចំហើយមានឡានជូនមកទៀតយល់ទេហ្នឹងហើយមានតែមានអារម្មណ៍តូចចិត្តអីដូចតែមានអារម្មណ៍អីចឹងមែនទេច្នៃមានអារម្មណ៍ចឹងទេអត់មានអារម្មណ៍អីដូចតែមិនសប្បាយចិត្តវាមានទំនាស់ហើយអាទំនាស់ផ្លូវចិត្តតែទំនាស់នេះវាមិនធ្ងន់ធ្ងរមានអត់អូយើងខំរៀនចង់ងប់ចង់ក្រោយយើងទៅបំរើអានេះអត់ខំលើបញ្ញាហើយអូនអៀវអូនអៀវមិនសូវខំរៀនទេតែកូនគេតែមានបញ្ញាខំរៀនកូនអ្នកមិនជុំហ្នឹងក្រោយរៀនអត់ចប់ទេក្រោយរៀនចប់តើមាន sponsor យល់ទេអង្គការណាមួយជួយចឹងទៅអ្នកធំណាមួយជួយទៅបានរៀនចប់បើកូនអ្នកក៏តែកូនអ្នកទូទាគាត់ថាជំនួសនៅក្នុងកប៉ាល់អញមាន500ហើយហ្នឹងច្បាស់ថាអញរៀនចប់ទៅអញធ្វើការបានទេ500គាត់ណាអាប៉ុន្តែគាត់ស្នាមគាត់ក៏កូនអ្នកមានអញ្ចឹងបញ្ញារៀនបកែចង់ក្រោយបញ្ញាទៅធ្វើបុគ្គលិកឲ្យអូនអៀវមានតែតូចចិត្តទេអញ្ចឹងអាកូននេះមានតែរៀនតែឲ្យមើលអានេះរៀនសិស្សកូនចាយទាំងអស់ហើយបងអញមានតែរៀនហើយមើលអញសិស្សធ្វើមេហើយមើលមេច្រើនតកាយតកាយច្រើនសិស្សកូនតកាយណាឥឡូវធ្វើតកាយជំនួសប៉ាមានសិស្សរៀនណាហើយសិស្សកំពុងរៀនមានស្នាហាទៀតហើយដូចស៊ីមអញ្ចឹងដូចស៊ីមទូរស័ព្ទនេះប៉ុនអញរងអញគឺបបសោទី12ហើយលេខរៀន12ហើយក៏មិនច្បាស់តាញ់នៅ12ទេអញទៅក្រៅខេនមាន2 3ផ្សេងទៀតអត់ទេអូអញនេះរៀនចង់ងប់មានប្រពន្ធមួយនឹងសំលុយទិញដងទីនទៀតបានបានការទៀតប្រពន្ធហ្នឹងការបាន2ឆ្នាំសងគេមិនតតអស់មកជាប្រាក់លុយការតូចចិត្តឯងមានគេនិយាយអញ្ចឹងណាតូចចិត្តឯងទំនាស់ផ្លូវចិត្តមានទេមានអញ្ចឹងបើសិនបញ្ហាមិញមានក្នុងស្នាដៃក៏មិនមែនទំនាស់ដសារស្នាដៃគាត់នឹងគេឲ្យលើកតែប៉ុណ្្នឹងណាគាត់ណាគាត់ចង់និយាយប៉ុណ្្នឹងអរគុណណាញាតិសានេះក៏ជំនួយខ្លះហើយសូមអធិស្ឋានប្រសិនបើមានការបញ្យលការប្រាពៀពេចកាយវិការឯងតាមិនធ្វើឲ្យសប្បាយចិត្តសូមអធិស្ឋាននេះគាត់ថាជាល្បិចអីទៅតាក់តងទៅនឹងធម្មតាទេអ្នកស្លោមហូបមួយចានដែលឲ្យអ្នកញ៉ាំច្រើនគ្នាញ៉ាំវាអាចខុសចិត្តតិចតួចប៉ុន្តែសំខាន់គឺជួយចិញ្ចឹមឲ្យញ៉ាំបាយនោះរស់បានមួយថ្ងៃនឹងទៀតប៉ុណ្ណឹងបាទអរគុណជូនពរសុខសប្បាយអស់គ្នាបាទ